អអ្នកណាទៅអ្នកណានៅចូល គូមិត្តភាពទី1ទឹកទី1បាទទឹកទី1គូមិត្តភាពគុណខ្មែរបាទកូនសិស្សអ្នកគ្រូសអវិបុលដើរចូលទាត់បុលទាត់សងវិញរបស់សវណ្ណធីណៃវាយស្នាមកែកស្នាមរបស់វិបុលស្នាមទៀតរបស់លីសវណ្ណរៃទាត់ស្នាមមកជើងបេះម្ដាយស្នាមទៀតបាទដើរចូលទៅវិញឲ្យទាត់កាត់មកជើងលីសវណ្ណធីណៃទៅទៀតទាត់ស្នាមឆក់ធាក់កាត់ចេញវាយស្នាមរបស់សវិបុលចូលស្នាមអើយបេះវណ្ណធីណៃធាក់ចូលវាយស្នាមពីវិបុលផុតចូលដៃវិញរបស់លីសវណ្ណធីណៃបាទដើមទឹកវាយពួតទឹកវាយលើរបស់វិបុលបាទជង្គង់របស់វិបុលគាត់ជួយស្នាមរបស់វិបុលម្ដាយឆ្វេងរបស់វិបុលបាទហើយនេះចកម្មសកលទឹកវាយពួតទឹកពីវិបុលវិបុលដើរចូលវាយពួតទឹកអីបាទចូលស្នាមបាទពីសេចក្ដីនេះស្នាមទីនេះឆក់ស្នាមពីតាមបម្ដាយទឹកផុតបាទអម្ដាយស្នាមអស្វាទីដៃដើរចូលទៅស្នាមទាត់ជើងក្រោមវាយស្នាមចូលស្នាមវិញរបស់វិបុលអអ្នកណាទៅអ្នកណានៅចូលបាទចូលជើង អរគុណកីឡាករបង្គោលក្រហមរីកីចាំងវិបុលទទួលបានជ័យជំនះដល់ព្រោះកីឡាករបង្គោលខៀវសន្លប់នៅក្នុងទឹកទី4បាទ។